រថយន្តដឹកលើសទម្ងន់ស្រាប់តែឡានដាច់កង់រត់ពេញផ្លូវអ្នកដំណើរបាសសក់គ្រប់គ្នាអ្នកធ្វើដំណើរតាមដងផ្លូវជាតិលេខ1ហើយលុះប្រលឹងចុងសក់ដោយសារតែរថយន្តធូរីមួយគ្រឿងដឹកទំនិញសំពីងសំពងលើសទម្ងន់ដាច់របូតកង់ក្រោយរត់ពេញផ្លូវបង្កឲ្យអ្នកជិះម៉ូតូតាមដងផ្លូវបើកកិច្ចទាំងប្រលឹងចុងសក់ ករណីនេះបានកើតឡើងនៅវេលាម៉ោង6:24នៅលើកំណត់ផ្លូវជាតិលេខ1ត្រង់ចំណុចភូមិលៀបឃុំកណ្ដៀងរាយស្រុកស្វាយទាបបើតាមសមត្ថកិច្ចបានឲ្យដឹងថារថយន្តដាច់កង់ម៉ាក់ទូរីសពណ៌លឿងស្លាទុំពាក់ស្លាកលេខស្វាយរៀងជារថយន្តទេសចរដឹកអ្នកដំណើរក៏ប៉ុន្តែម្ចាស់រថយន្តកែច្នៃសាក់ស៊ីដឹកទំនិញ សំពីងសំពងលើសទម្ងន់បង្កឲ្យដាច់កង់ខាងក្រោយរត់ពេញផ្លូវសំណាងហើយដែលអ្នកធ្វើដំណើរតាមដងផ្លូវមើលឃើញទាន់ក៏នាំគ្នាបើកម៉ូតូជិះទាំងប្រលឹងចុងសក់ប្រភពបន្តថារថយន្តធូរីមួយគ្រឿងនេះដឹកផ្លែក្រូចឆ្មាជាង7តោនឯណោះដោយដាក់ក្នុងរថយន្តពេញហើយតរៀនមកក្រោយដាក់កញ្ចប់កេះក្រូចពេញដល់ដំបូលរួចដាក់លើដំបូលទៀត ម្យ៉ាងរថយន្តចាស់កែច្នៃខុសបច្ចេកទេសទើបទ្រទ្រង់មិនបានដាច់កង់ក្រោយរបូតរត់ពេញផ្លូវតែម្ដងសំណាងណាស់មិនបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរតាមដងផ្លូវមហាជនបានលើកឡើងទាំងចម្ងល់ថារថយន្តនេះធ្វើទេសចរមកពីខេត្តកំពង់ចាមឆ្លងកាត់ខេត្តចំនួន3គឺខេត្តត្បូងឃ្មុំខេត្តព្រៃវែងចូលមកខេត្តស្វាយរៀងហើយសមត្ថកិច្ចនគរបាលចរាចរណ៍ឈរជើងតាមដងផ្លូវ Land Rover, nom chôn nâng chai chai phát đách mục đòi cồm hôn OMA Cambodia.